្រវត្តិព្រះម៉ែសទីព្រះម៉ែសទីឬតសយនីទ្រង់គឺជាបុត្រីរបស់ព្រះនាងប្រសូតិនិងស្ដេចតសប្រជាបតីហើយទ្រង់ក៏ជាព្រះអគ្គមហេសីអង្គទី1របស់ព្រះសិវៈផងដែរបើយោងទៅតាមគម្ពីរសិវៈពុរណៈបានបញ្ជាក់ថាដំណើររឿងតាក់ទងនឹងប្រវត្តិព្រះម៉ែសទីគឺមានទាំងភាពរីករាយនិងភាពកំសត់ជូចត់សុខចិត្តប្រឆាំងនឹងប្រតិយព្រះបិតាដើម្បីសេចក្តីស្នេហាដែលព្រះនាងមានចំពោះព្រះសិវៈនិងហ៊ានលះបង់សង្ខារដើម្បីការពារព្រះកិត្តិនាមរបស់ព្រះស្វាមីដែលត្រូវព្រះបិតារបស់ព្រះនាងប្រមាថមើលងាយបង្អាប់បង្អោនចំអកលក់លើយនៅចំពោះមុខអាទិទេពតូចធំទាំងឡាយដំណើររឿងនេះមានដូចតទៅកាលនោះព្រះព្រំទ្រង់មានភាពនឿយហត់នឹងការសាងលោកអស់រយៈពេលជាច្រើនអសង្ខ័យទើបទ្រង់ចាប់ផ្ដើមសូត្រភាវនាដល់ព្រះសិវៈហើយព្រះសិវៈក៏បានបង្ហាញព្រះកាយនៅចំពោះព្រះភ័ក្ត្ររបស់ព្រះព្រំព្រមទាំងបានបែងភាគជាប្រមាណអតិសក្តិចេញពីព្រះកាយរបស់ទ្រង់ដើម្បីឲ្យដំណើរការសាងលោកប្រព្រឹត្តទៅបន្តទៀតបានតាមការស្នើសុំរបស់ព្រះព្រំបន្ទាប់ពីសាងលោករួចហើយព្រះព្រំទ្រង់ក៏សម្រេចព្រះទ័យថានឹងថ្វាយប្រមាណអតិសក្តិដល់ព្រះសិវៈវិញដើម្បីឲ្យព្រះសិវៈត្រឡប់មកមានលក្ខណៈពេញលេញដូចដើមប៉ុន្តែទន្ទឹមគ្នានោះស្ដេចតសប្រជាបតីដែលជាបុត្ររបស់ព្រះព្រំក៏បានបំពេញតបៈថ្វាយចំពោះប្រមាណអតិសក្តិនិងបានសុំពរឲ្យទ្រង់យាងកំណត់កើតជាបុត្រីរបស់ខ្លួនប្រមាណអតិសក្តិទ្រង់ក៏យល់ព្រមប៉ុន្តែមានលក្ខណ្ឌថាបើថ្ងៃណាមួយស្ដេចតសប្រជាបតីធ្វើឲ្យទ្រង់រងទុក្ខឬទទួលរងនឹងការប្រមាថនោះទ្រង់នឹងមិននៅជាមួយស្ដេចតសប្រជាបតីទៀតទេក្រោយមកព្រះនាងប្រសូតិដែលជាមហេសីរបស់ស្ដេចតសប្រជាបតីក៏ប្រសូតបានបុត្រីមួយអង្គនឹងតាំងព្រះនាមឲ្យបុត្រីថាសទីមានន័យថាសច្ចៈឬភាពឧត្តុង្គឧត្តមព្រះរាជកុមារីសទីតែងតែទទួលបាននៅក្តីស្រឡាញ់ការមើលថែថ្នាក់ថ្នមបីបងគ្រប់ពេលវេលាពីព្រះមេដានិងព្រះបិតារហូតចម្រើនវ័យវឌ្ឍនាការពេញក្រមុំមានរូបឆោមលោមពណ៌ស្រស់ស្អាតលើសនារីទាំងឡាយថ្ងៃមួយពេលព្រះនាងសទីបានជួបជាមួយព្រះសិវៈព្រះនាងក៏មានព្រះទ័យប្រតិព័ទ្ធចង់ស្គាល់ចង់ដឹងរឿងរ៉ាវទាក់ទងនឹងព្រះសិវៈជាខ្លាំងព្រោះកន្លងមកសម្បីតែព្រះនាមរបស់ព្រះសិវៈក៏ព្រះនាងពុំធ្លាប់បានឮឡើយព្រោះថាស្ដេចតសប្រជាបតីបានចេញរាជបញ្ជាហាមមិនឲ្យនរណាម្នាក់និយាយពីឈ្មោះរបស់ព្រះសិវៈឲ្យព្រះនាងបានឮជាដាច់ខាតព្រះនាងសទីតែងតែយល់សបិនឃើញព្រះសិវៈជាញឹកញាប់ព្រះនាងចម្លែកព្រះទ័យយ៉ាងខ្លាំងព្រោះសបិននោះវាដូចជាការពិតណាស់តែព្រះនាងគិតមិនយល់ថាវាកើតឡើងបានយ៉ាងដូចម្ដេចនោះទេជាពិសេសគ្រប់ពេលដែលព្រះនាងជួបភ័យវិបត្តិដោយសារការតាមយាយីពួកបិសាចដូចជាវរតសុលជាដើមគឺតែងតែមានវត្តមានរបស់ព្រះសិវៈមកជួយការពារព្រះនាងជានិច្ចរហូតក្រោយមកទើបព្រះនាងដឹងថាតាមពិតទៅព្រះនាងគឺជាកម្លាំងសតិដែលបែងភាគចេញមកពីព្រះសិវៈទ្រង់គឺជាចំណែកពាក្យកណ្ដាលទៀតរបស់ព្រះសិវៈនឹងឯងពេលព្រះនាងសតិទ្រង់បានដឹងការពិតនៃរឿងនេះទ្រង់មានព្រះទ័យសោមនុស្សរីករាយជាពន់ពេកទ្រង់សង្ឃឹមថាថ្ងៃណាមួយទ្រង់នឹងបានទៅនៅក្បែរព្រះកាយរបស់ព្រះសិវៈវិញជាពុំខានខណៈព្រះសិវៈទ្រង់ព្រះតម្រិះថាវាមិនអាចទៅរួចទេដែលព្រះនាងសទីអាចវិលមកនៅក្បែរព្រះអង្គវិញព្រោះព្រះនាងសទីមានរាងកាយជាមនុស្សនៅមិនទាន់ស័ក្តិសមជាមួយព្រះអង្គឡើយម្យ៉ាងទៀតព្រះអង្គបានលះបង់អ្វីគ្រប់យ៉ាងហើយមិនគួរជាប់ជំពាក់អ្វីទៀតនោះទេហើយព្រះនាងសទីគឺជាបុត្រីរបស់ស្ដេចតសប្រជាបតីដូច្នេះព្រះនាងគួរតែប្រកាន់ខ្ជាប់ទៅតាមក្បួនច្បាប់ទំនៀមទម្លាប់របស់ព្រះបិតាទ្រង់មិនចង់ឲ្យព្រះនាងប្រឆាំងជាមួយព្រះបិតាដោយការលះបង់ចោលបទដ្ឋានឬលះបង់អ្វីៗគ្រប់យ៉ាងព្រោះតែព្រះអង្គនោះឡើយនៅក្នុងពិធីបុណ្យវសន្តរដូវដែលមានការប្រគំតន្ត្រីដោយស្ដេចតសប្រជាបតីបានប្រគល់តួនាទីដល់ព្រះច័ន្ទឲ្យមើលការខុសត្រូវទាំងស្រុងនោះព្រះនាងសទីក៏បានរៀបរំតាមកាយវិការរបស់ព្រះសិវៈដើម្បីយាងត្រង់ឲ្យចូលមកកាន់សាលតន្ត្រីកាលបើពួកតន្ត្រីករបានឃើញក្បាច់រាំនេះភ្លាមក៏ដឹងថាជាក្បាច់រាំរបស់ព្រះសិវៈហើយទាល់តែប្រគំចង្វាក់ភ្លេងរបស់ព្រះសិវៈទើបព្រះនាងអាចរាំទៅបានពួកតន្ត្រីករពុំហ៊ានប្រគំភ្លាមនោះទេគឺបានទៅសុំការអនុញ្ញាតពីព្រះច័ន្ទសិនព្រះច័ន្ទមានការអល់ឯកព្រះទ័យយ៉ាងខ្លាំងព្រោះនេះគឺជារាជវាំងរបស់ស្ដេចតសប្រជាបតីដែលយកព្រះសិវៈធ្វើជាសត្រូវប៉ុន្តែទ្រង់ក៏មិនអាចបញ្ឈប់ព្រះនាងសទីបានដូចគ្នាទើបទ្រង់អនុញ្ញាតឲ្យមានការប្រគំចង្វាក់ភ្លេងរបស់ព្រះសិវៈឡើងមួយសន្ទុះក្រោយមកព្រះសិវៈក៏បានបង្ហាញព្រះកាយហើយក៏បានរេរាំគូជាមួយព្រះនាងសទីមិនយូរប៉ុន្មានស្ដេចតសប្រជាបតីក៏បានយាងមកដល់ទាំងខ្សែភ្នែកពោពេញដោយក្តីពិរោធ
ខណៈនោះព្រះសិវៈក៏បាត់ព្រះកាយទៅវិញយ៉ាងសន្សឹមសន្សឹមបណ្ដាលឲ្យព្រះនាងសទីរីរាំតែមួយព្រះអង្គឯងរហូតដល់សន្លប់ហើយអ្នកទាំងអស់គ្នានៅក្នុងសាលតន្ត្រីក៏មានការភ្ញាក់ផ្អើលនិងព្រួយបារម្ភក្រៃលែងព្រះនាងសទីស្ថិតក្នុងសភាពសន្លប់ស្ដុកស្ដឹងពុំព្រមដឹងព្រះកាយវិញសោះហើយពេលអិសីកស្សបៈធ្វើការត្រួតពិនិត្យអាការៈរបស់ព្រះនាងទើបដឹងថានៅខណៈរីរាំក្នុងពិធីបន់វសន្តរដូវព្រះនាងសទីជាមួយព្រះសិវៈកំពុងលងសុបនៅក្នុងភ្លេងតន្ត្រីនិងចូលដល់សមាធិចាក់ហើយស្ដេចទសៈប្រជាប្តីក៏បានចូលមកដល់បង្ខំឲ្យព្រះសិវៈឈប់រាំត្រឹមពាក់កណ្ដាលផ្លូវឯព្រះនាងសទីក៏ជាប់គាំងនៅក្នុងសមាធិចាក់តែម្នាក់ឯងដោយសមាធិចាក់នោះគឺជាយោគៈនេត្រីឬការដេកលងលក់ដ៏វែងអន្លាយហើយវិធីតែមួយគត់ដែលអាចជួយព្រះនាងសទីឲ្យចេញពីសមាធិចាក់បានគឺមានតែការប៉ះពីព្រះសិវៈនៅមុនពេលថ្ងៃលិចប៉ុណ្ណោះបើមិនដូច្នោះទេព្រះនាងសទីនឹងមិនអាចចេញរួចពីយោគៈនេត្រីជារៀងរហូតស្ដេចទសៈប្រជាបតីមិនព្រមយាងព្រះសិវៈមកជាដាច់ខាតទ្រង់បានសច្ចាប្រណិធានប្រកាសថានៅក្នុងលោកនេះអ្នកណាក៏បានក្រៅពីព្រះសិវៈបើសិនជាអាចធ្វើឲ្យបុត្រីរបស់ព្រះអង្គដឹងប្រកាយឡើងវិញអ្នកនោះនឹងទទួលបានធម៌ពលពាក្យកណ្ដាលព្រមទាំងឫទ្ធិអំណាចដែលទ្រង់មានប៉ុន្តែបើសិនជាបុត្រីរបស់ព្រះអង្គមិនអាចដឹងប្រកាយឡើងវិញទេទ្រង់ក៏ព្រមមិនដោយឲ្យបុត្រីលងលក់បែបនេះរហូតទៅហើយទ្រង់មិនព្រមឲ្យព្រះសិវៈបានប៉ះពាល់កាយបុត្រីសូម្បីតែចុងក្រចកជាលទ្ធផលគ្រូពេទ្យទេវតាទាំងឡាយដែលមកព្យាបាលព្រះនាងសទីក៏សុទ្ធតែទាល់តម្រេះអស់លទ្ធភាពនឹងជួយឲ្យព្រះនាងដឹងប្រកាយនៅទីបំផុតស្ដេចទសៈប្រជាបតីក៏បំពេញតបៈភាវនានិងរួបរวมធម្មពលទាំងអស់ចេញមកដើម្បីជួយដល់បត្រីដោយទ្រង់ដឹងយ៉ាងច្បាស់ថាការធ្វើបែបនេះគឺអាចជួយបត្រីបានតែទ្រង់ក៏លែងជាទសៈប្រជាបតីដែលមានឫទ្ធិអំណាចខ្លាំងក្លាទៀតហើយចាប់ពីពេលនេះទៅទ្រង់គ្រាន់តែជាបិតាធម្មតាមួយរូបដូចគេដូចឯងប៉ុណ្ណោះប៉ុន្តែទ្រង់មិនខ្វល់អ្វីទាំងអស់សំខាន់គឺទ្រង់ចង់ឈ្នះព្រះសិវៈចំណែកឯព្រះសិវៈកាលបើទ្រង់ជ្រាបរឿងនេះទ្រង់ក៏ប្រញាប់យាងទៅជួយព្រះនាងសទីពេលព្រះនាងសទីដឹងប្រកាយឡើងវិញបានឃើញព្រះសិវៈនៅក្បែរព្រះនាងរីករាយប្រតិជាពន់ពេកនឹកថាព្រះបិតារបស់ព្រះនាងមកជាទទួលស្គាល់ព្រះសិវៈហើយប៉ុន្តែការពិតគឺផ្ទុយស្រឡះព្រះសិវៈទ្រង់មានបន្ទូលថាបិតារបស់នាងមិនបានទទួលស្គាល់យើងឡើយហើយយើងក៏មិនទទួលក្តីស្រឡាញ់ពីនាងដែរយើងមកទីនេះគឺធ្វើទៅតាមទួលនីតិប៉ុណ្ណោះនាងបានជួបនៅក្នុងសមាធិចៈមានតែការប៉ះពាល់ពីយើងនៅមុនពេលថ្ងៃអសដងគត់ប៉ុណ្ណោះទើបនាងអាចដឹងខ្លួនវិញយើងផ្ដល់ភាពសំខាន់ចំពោះសភាវៈក្នុងលោកនេះដោយដែលបានផ្ដល់ចំពោះនាងនិងចំពោះទស្សៈប្រជាបតីដែរដើម្បីជួយនាងឲ្យដឹងខ្លួនវិញទស្សៈប្រជាបតីស្ទើរនឹងបូជាតំណែងរបស់ខ្លួនប៉ុន្តែយើងមិនអាចបណ្ដោយឲ្យពិភពលោកប្រសិទ្ធអ្នកថែរក្សាបានទេទស្សៈប្រជាបតីក៏ជាបិតាដ៏ល្អមួយរូបដែលសុខចិត្តលះបង់គ្រប់យ៉ាងដើម្បីបុត្រីហេតុអ្វីនាងចាំបាច់ត្រូវប្រឆាំងជាមួយព្រះបិតាព្រោះតែយើងណហើយសទីបំភ្លេចយើងចុះយើងគ្រាន់តែជារូបារម្មណ៍ហើយរូបារម្មណ៍នេះនឹងនាំមកនៅសេចក្តីទុក្ខដល់នាងព្រះសិវៈចាប់ដាប់បាត់ព្រះកាយទៅវិញខណៈស្ដេចទសៈប្រជាបតីយាងមកដល់ព្រះនាងសទីព្យាយាមអធិប្បាយឲ្យព្រះបិតាយល់ថាព្រះសិវៈទ្រង់យាងមកទីនេះក្នុងគោលបំណងជួយការពារដំណែងរបស់ព្រះបិតាព្រះសិវៈមិនមែនជាសត្រូវរបស់ទ្រង់ឡើយប៉ុន្តែស្ដេចទសៈប្រជាបតីទ្រង់ព្រះពិរោធយ៉ាងខ្លាំងលែងស្ដាប់អ្វីទាំងអស់ហើយចាប់ពីពេលនោះមកក៏មានរឿងរ៉ាវជាច្រើនបានកើតឡើងនៅក្នុងជីវិតរបស់ព្រះនាងសទីព្រះនាងត្រូវបានព្រះបិតាព្រះមាតាស្ដីបន្ទោសជាច្រើនលើកច្រើនសារពេលខ្លះត្រូវព្រះបិតាឃុំក្នុងបន្ទប់មិនឲ្យចេញទៅណាពេលខ្លះក៏បង្ខំឲ្យព្រះនាងធ្វើការសច្ចាប្រណិធានផ្ដាច់ការតាក់ទងជាមួយព្រះសិវៈនិងពេលខ្លះទៀតក៏ត្រូវព្រះបិតាដាក់បណ្ដាសាឲ្យព្រះនាងត្រូវស្លាប់ជាដើមតែមិនថាជួបព្រះនាងឧបសគ្គបញ្ហាលំបាកដល់កម្រិតណាព្រះនាងសទីក៏អាចឆ្លងផុតម្ដងហើយម្ដងទៀតដើម្បីឲ្យព្រះនាងសទីកាត់ប្រតិយឃ្លាតឆ្ងាយពីព្រះសិវៈជារៀងរហូតស្ដេចទសៈប្រជាបតីបានរៀបចំពិធីស្វយ័មពរឬពិធីរើសព្រះស្វាមីសម្រាប់ព្រះនាងប៉ុន្តែនៅក្នុងឋានទាំង3នេះមិនមាននរណាម្នាក់ហ៊ានទៅចូលរួមពិធីស្វយ័មពរនោះទេដោយម្នាក់ៗសុទ្ធតែឲ្យហេតុផលដូចគ្នាថាព្រះនាងសទីគឺជាគូគ្រងរបស់ព្រះសិវៈបើសិនជាពួកគេរៀបអភិសេកជាមួយព្រះនាងសទីខ្លាចក្រែងតែព្រះសិវៈទ្រង់ព្រះពិរោធទេឯអ្នកខ្លះទៀតផ្ដល់មតិថាយល់
លល្អឲ្យព្រះនាងសទីរៀបអភិសេកជាមួយព្រះសិវៈតែម្ដងទៅដាច់ទស្សៈប្រជាបតីទ្រង់ក្តៅក្រហាយជាខ្លាំងទ្រង់បានយាងទៅជួបជាមួយអេសីអង្គីរាដើម្បីស្នើសុំឲ្យសត្តភីដែលជាកូនប្រុសពៅរបស់អេសីអង្គីរាមករៀបអភិសេកជាមួយព្រះនាងសទីទាំងដែលដឹងថាសត្តភីមានមុខមាត់អបឡាអេសីអង្គីរាយល់ព្រមនឹងសំណើនេះប៉ុន្តែមានលក្ខខណ្ឌថាស្ដេចទស្សៈត្រូវតែប្រគល់តំណែងប្រជាបតីដល់ខ្លួនទើបបានដំបូងស្ដេចទស្សៈប្រជាបតីហាក់ដូចជាមានការអល់អាចបន្តិចតែចុងក្រោយក៏យល់ព្រមគ្រប់យ៉ាងនៅពេលដែលអេសីអង្គីរានិងកូនប្រុសសត្តភីបានធ្វើដំណើរមកដល់ព្រះរាជវាំងដោយមានស្ដេចទស្សៈប្រជាបតីនិងព្រះនាងប្រសូតិមួយអន្លើដោយបុត្រីនិងមន្ត្រីអាមាត្យកំពុងរងចាំទទួលស្វាគមន៍នោះព្រះនាងប្រសូតិហាក់មានប្រតិខ្វល់ខ្វាយលាយដោយប្រតិពិរោធយ៉ាងខ្លាំងព្រោះតែបានឃើញមុខមាត់ដ៏អបឡារបស់សត្តភីព្រះនាងមិនព្រមធ្វើពិធីស្វាគមន៍ហើយក៏មិនព្រមឲ្យមានពិធីរៀបអភិសេកកើតឡើងជាដាច់ខាតរហូតដល់ថ្នាក់ស្បុតសច្ចាថាបើនៅតែរឹងទទឹងឲ្យបុត្រីរៀបអភិសេកជាមួយសត្តភីទៀតព្រះនាងនឹងមិនសោយមិនផ្ទំសុខចិត្តស្លាប់ទៅប្រសើរជាងស្ដេចទស្សៈប្រជាបតីបានយករឿងនេះទូលដល់ព្រះព្រហ្មជាព្រះបិតាហើយព្រះព្រហ្មក៏ណែនាំថាមានជាងចម្លាក់ដ៏វិសេសម្នាក់ឈ្មោះជាតាស្ថិតនៅលើកំពូលភ្នំឆ្ងាយដាច់ពីគេឯងជាងចម្លាក់នេះមានទឹកដៃអស្ចារ្យណាស់គឺអាចឆ្លាក់ធ្វើឲ្យមុខមាត់របស់សត្តភីប្រែជាស្រស់ស្អាតវិញបានបន្ទាប់មកស្ដេចទស្សៈប្រជាបតីក៏យាងទៅកាន់ទីនោះដើម្បីសុំឲ្យជាងចម្លាក់ជួយពេលជាងចម្លាក់បានមកដល់ព្រះរាជវាំងរបស់ស្ដេចទស្សៈប្រជាបតីក៏ចាប់ផ្ដើមឆ្លាក់រូបសត្តភីដោយឲ្យព្រះនាងសទីជួយឈរកាន់ភ្លើងចង្កៀងបំភ្លឺទាំងយប់ទាំងថ្ងៃលុះត្រាតែចប់រួចរាល់ព្រះនាងសទីធ្វើអ្វីគ្រប់យ៉ាងទាំងក្រំក្រៀប្រតីហាក់បីដូចជាប្រឡឹងមិនជាប់នឹងខ្លួនព្រះនាងខំប្រឹងធ្វើដូចជាធម្មតាស្របតាមប្រតិយព្រះបិតាគ្រប់យ៉ាងតែក្នុងប្រតិយវិញពោពេញដោយក្តីទុកសោកនឹកដល់ព្រះសិវៈជានិច្ចពេលរូបចម្លាក់ឆ្លាក់ចប់រួចរាល់សត្តភីក៏ប្រែជាមានរូបរាងមុខមាត់ស្រស់ស្អាតដូចការរំពឹងទុកមែនធ្វើឲ្យស្ដេចទស្សៈប្រជាបតីនិងអេសីអង្គីរាមានសេចក្តីត្រេកអរជាពន់ពេកព្រមទាំងផ្ដល់រង្វាន់ជាទីគាប់ចិត្តដល់ជាងចម្លាក់នោះជាងចម្លាក់កំពុងនឹងរៀបចេញទៅហើយប៉ុន្តែស្ដេចទស្សៈបានខាត់ដំណើរហើយមានបន្ទូលថាយើងត្រូវការឲ្យឯងសាងទីរូបសិវៈដើម្បីដាក់តាំងនៅក្នុងពិធីរៀបអភិសេកញូទាំងឡាយនឹងទទួលបានការស្វាគមន៍ពីទេវរុក្សសេវៈដែលបំពេញតួនាទីជាអ្នកយាមទ្វារគ្រប់គ្នាមានការភ្ញាក់ផ្អើលនឹងបន្ទូលរបស់ស្ដេចទស្សៈយ៉ាងខ្លាំងខណៈនោះជាងចម្លាក់ក៏ទូលតបថាទេវរុក្សប្រកាសជាសម្រេចទស្សៈប្រជាបតីយើងនឹងចាក់ចេញបន្ទាប់ពីធ្វើរួចហើយលុះថ្ងៃរៀបអភិសេកបានចូលមកដល់ពិធីកំពុងតែចាប់ផ្ដើមឡើងតែសត្តភីដូចជាមានការភិតភ័យគេមិនចង់រៀបអភិសេកជាមួយព្រះនាងសទីនោះទេអ្វីដែលគេធ្វើគឺប្រព្រឹត្តទៅតាមបំណងរបស់អេសីជាបិតាដែលមានចិត្តលោភលន់ប៉ុណ្ណោះនៅទីបំផុតគេក៏សម្រេចចិត្តមិនរៀបអភិសេកគេបានក្រោកឡើងនិងដើរទៅច្រានផ្ដួលកំទេចរូបចម្លាក់ហើយមុខមាត់របស់គេប្រែទៅជាអបឡាដូចដើមពេលនោះគឺមានការប្រកែកតវ៉ាគ្នាយ៉ាងច្រើនរវាងអេសីអង្គីរាសត្តភីនិងទស្សៈប្រជាបតីប៉ុន្តែយ៉ាងណាសត្តភីនៅតែអះអាងថាខ្លួនមិនចង់រៀបអភិសេកនោះទេហើយការមានមុខមាត់អបឡានេះគឺប្រសើរជាងមានមុខមាត់ស្អាតបាតតែបែរជាត្រូវបិសាចចូលសន្ធិដ្ឋបិសនឹងប្រព្រឹត្តបាបដ៏ធ្ងន់ទៅហើយគឺនៅមុនពិធីរៀបអភិសេកសត្តភីត្រូវបិសាចវរិតតាសុលចូលខ្លួនក្នុងគូលបំណងសម្លាប់ព្រះនាងសទីតាមបញ្ជារបស់តារកាសុលប៉ុន្តែសំណាងល្អបានព្រះសិវៈទៅជួយទាន់និងសម្លាប់បិសាចនោះចោលសត្តភីបានលើកហេតុផលផ្សេងផ្សេងពន្យល់ប្រាប់បិតាទាំងដំណែងប្រជាបតីនិងជោគជតារបស់ព្រះនាងសទីដែលត្រូវបានកំណត់មកថាជាព្រះអគ្គមហេសីរបស់ព្រះសិវៈជាដើមខណៈស្ដេចទស្សៈប្រជាបតីប្រមាថទេដៀលសត្តភីថាមិនមែនត្រឹមតែមានមុខមាត់អបឡាទេតែថែមទាំងមានចិត្តស្មោកគ្រោកនិងល្ងង់ខ្លៅទៀតផងចុងក្រោយអេសីអង្គីរាក៏ភ្ញាក់ខ្លួនលែងមិនដោយឲ្យភាពលោភលន់គ្រប់សង្កត់និងបានបដិសេធចំពោះសំណើរបស់ស្ដេចទស្សៈប្រជាបតីហើយនាំសត្តភីត្រឡប់ទៅវិញស្ដេចទស្សៈប្រជាបតីក្រេវក្រោធយ៉ាងខ្លាំងព្រមទាំងប្រកាសរៀបចំពិធីស្វាយំពរនៅថ្ងៃស្អែកដើម្បីឲ្យព្រះនាងសទីធ្វើការជ្រើសរើសព្រះស្វាមីដោយខ្លួនឯងតែម្ដងដោយលើកនេះស្ដេចទស្សៈប្រជាបតីបានចេញបញ្ជាដាច់ខាតបង្ខំឲ្យគ្រប់គ្នាមកចូលរួមពិធីស្វាយំពរបើអ្នកណាមិនហ៊ានស្ដាប់តាមឬប្រឆាំងមិនមកចូលរួមនឹងត្រូវទទួលទារុណកម្មពីទូកក្បត់ចំពោះព្រះអង្គស្ដេចទស្សៈប្រជាបតីនៅតែចាត់ទុកព្រះសិវៈថាជាសត្រូវបើទោះបីជាព្រះនាងប្រសូតិ
ីនិងបុត្រីគ្រប់អង្គបានយល់ពីប្រតិយរបស់ព្រះនាងសទីនិងខំជួយនិយាយពន្យល់យ៉ាងណាក៏ដោយហើយសូមបីតែអិសីព្រឹកគូអិសីកសបៈនិងអិសីអត្រិក៏ទល់តម្រេះមិនដឹងថាត្រូវនិយាយយ៉ាងម៉េចទៀតដែរពួកអិសីទាំងអស់នាំគ្នាទូលស្ដេចទេសៈប្រជាបតីថាតាមពិតទៅជាងចម្លាក់ឈ្មោះជាតានោះក៏គ្មានអ្នកផ្សេងក្រៅពីព្រះសិវៈទៀតទេទ្រង់បាននិមិត្តប្រកាយជាជាងចម្លាក់ដើម្បីជួយរំដោះព្រះនាងសទីពីពាក្យសច្ចាដែលមានចំពោះទេសៈប្រជាបតីថានឹងរៀបអភិសេកជាមួយមនុស្សដែលព្រះបិតាជ្រើសរើសឲ្យពេលស្ដេចទេសៈទ្រង់ជ្រាបរឿងនេះទ្រង់កាន់តែមានប្រតិក្រតខ្លាំងឡើងថែមទៀតទ្រង់ខ្មាស់ទេះដៀលមនុស្សនៅក្នុងគ្រួសារទាំងអស់ថានាំគ្នាចុះចូលជាមួយព្រះសិវៈហើយងើបមកប្រឆាំងចំពោះព្រះអង្គនៅថ្ងៃប្រារព្ធពិធីស្វាយាំពរស្ដេចទេសៈប្រជាបតីបានបង្ខំឲ្យអេសីព្រឹកគូយកកញ្ចក់ទឹបចេញមកដើម្បីដាក់ឆ្លុះនៅច្រកទ្វារចូលពិធីដែលកញ្ចក់ទឹបនេះមានមហិទ្ធិឫទ្ធិអាចធ្វើឲ្យអ្នកដែលប្រែកាឡាខ្លួនមកទាំងប៉ុន្មានប្រែคล้ายទៅជារូបរាងដើមវិញការពារកំឲ្យព្រះសិវៈនិមិត្តប្រកាយចូលមកបានទៀតនៅក្នុងពិធីស្វាយាំពរស្ដេចទេសៈបានបញ្ជាឲ្យគេលើករូបចម្លាក់ព្រះសិវៈទៅដាក់នៅមាត់ទ្វារទាំងប្រតិសមនុស្សរីករាយព្រោះគិតថាទ្រង់ឈ្នះព្រះសិវៈហើយពេលភ្ញៀវទាំងឡាយមកជួបជុំគ្នាព្រះនាងសទីក៏កាន់កម្រងផ្កាដើម្បីទៅបំពាក់ឲ្យមនុស្សដែលព្រះនាងជ្រើសរើសព្រះនាងមានការពិបាកប្រតិយ៉ាងខ្លាំងតែពេលបានឃើញរូបចម្លាក់ព្រះសិវៈព្រះនាងក៏បាត់ព្រះនេត្រតាំងចិត្តអធិដ្ឋានសម្ដែងពីប្រតិស្រឡាញ់ដ៏ធំធេងចំពោះព្រះសិវៈភ្លាមនោះកម្រងផ្កាក៏បានរសាត់ចេញពីព្រះហស្ថរបស់ព្រះនាងទៅស្ថិតនៅជុំវិញព្រះសរងរូបចម្លាក់របស់ព្រះសិវៈព្រះនាងមានប្រតិរីករាយជាពន់ពេកព្រះនាងអធិដ្ឋានសូមឲ្យព្រះសិវៈចេញពីរូបចម្លាក់នោះហើយរូបចម្លាក់ក៏ប្រែคล้ายទៅជាព្រះសិវៈមួយរំពេចអ្នកទាំងអស់គ្នានៅក្នុងពិធីសុទ្ធតែបង្ហាញនូវការភ្ញាក់ផ្អើលទឹកមុខរីករាយនិងថ្វាយសពសាធុការចំពោះព្រះសិវៈលើកលែងតែស្ដេចទេសៈប្រជាបតីមួយព្រះអង្គដែលទ្រង់មួម៉ៅក្តៅក្រហាយមានបន្ទូលទាំងកំហឹងបដិសេធមិនទទួលស្គាល់ព្រះសិវៈជាដាច់ខាតបាទអ្នកទាំងអស់គ្នាដោយសារតែរឿងនេះរៀងវែងបន្តិចអញ្ចឹងហើយខ្ញុំក៏រំលែកធ្វើជាពីរភាគនៅភាគទី1នេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចាំជួបគ្នាបន្តនៅភាគទី2សូមអរគុណសូមជម្រាបលា